សុជាតាគាត់សួរថាលោកបងធ្វើមិនលេងប្តីដាច់មែនទែនទៅការលេងលះគ្នានេះជានីតិវិធីរបស់តុលាការបងស្រីអាចដាក់ពាក្យបណ្ដឹងលេងលះនឹងនៅតុលាការទោះបីថាប្តីមិនចូលខ្លួនតាមការកោះហៅរបស់តុលាការនឹងក៏ដោយក៏តុលាការនៅតែមានវិធីនៅក្នុងការសម្រេចលើការលេងលះគ្នានឹងដែរការសម្រេចលើការលេងលះគ្នានឹងនិយាយឲ្យចំទៅមិនមែនជាសមត្ថកិច្ចរបស់ភូមិឃុំទេភូមិឃុំមានសមត្ថកិច្ចត្រឹមការសម្របសម្រួលគ្នាអីតែប៉ុណ្្នឹងទេហើយរឹតតែមិនមែនជាសមត្ថកិច្ចរបស់ខ្ញុំកណាអាត្មាទៅទៀតខ្ញុំកណាអាត្មាអាចត្រឹមបញ្យលជាធัวអាពាក់ព័ន្ធទៅនឹងទួនាទីប្តីនិងទួនាទីរបស់ប្រពន្ធអីតែប៉ុណ្្នឹងទេអញ្ចឹងមានតែតុលាការទេដែលមានសមត្ថកិច្ចនៅក្នុងការសម្រេចលើការលេងលះគ្នាមានតែតុលាការទេដែលអាចកំណត់អ្នកមានសិទ្ធិចិញ្ចឹមកូននិងការបែងចែកទ្រព្យសម្បត្តិបាទហើយសូមពិតប្រកេននឹងជម្រាបជូនថាវត្តប្រាសាទខ្នាបច្ចឹមគិរីហៅវត្តឈូកនាពេលបច្ចុប្បន្នហ្នឹងគឺពុំទាន់មានកត់សម្រាប់ប្រសង់គង់អាស្រ័យនៅសមរម្យនៅឡើយខ្ញុំកណាអាត្មាជាមួយអាចារ្យគណៈកម្មការហ្នឹងក៏បានសម្រេចគ្នាថានឹងផ្ដើមសាងសង់កត់ថ្មមួយដែលមានប្រវែងបណ្ដោយ14ម៉ែត្រទៅទិង9ម៉ែត្រនិងកម្ពស់ស្លាបជញ្ជាំងហ្នឹងគឺ5ម៉ែត្រអញ្ចឹងសូមសប្បុរសជនទាំងអស់មេត្តាជួយចូលរួមថវិកាដើម្បីទិញសម្ភារៈគ្រឿងសំណង់តាមសទ្ធាជ្រះថ្លារៀងៗខ្លួនផងបាទស៊ីម៉ង់1តោនមានតម្លៃ 45,000 រៀលខ្សាច់ម៉ត់1ឡានមានតម្លៃ 36,000 រៀលថ្មអង្ដឺ1ឡានមានតម្លៃ 64,000 រៀលថ្មកាប់ស៊ីស1ឡានមានតម្លៃ 56,000 រៀលដែក16លីមួយដើមមានតម្លៃ 48,000 រៀលហើយនិងឥដ្ឋមួយដុំមានតម្លៃ 250 រៀលអញ្ចឹងសូមបងប្អូនទាំងអស់មេត្តាជួយចូលរួមផងឬក៏តំណាក់តំណងមកទូរស័ព្ទរបស់ខ្ញុំកណាអាត្មា3ប្រព័ន្ធទី1 cell card 089 787 474 Smart 087 787 707ហើយនិង Midphone 067 313 747ចឹងសូមបងប្អូនជួយចុច Subscribe YouTube គ្រូឋានម្នាក់មួយហើយចុច Like comment share វីដេអូនឹងម្នាក់មួយផងបងអរគុណច្រើន